Kanyong prakaranasong namasakat huwag magkumchumpo kong pratana at takay sa tayo sakara. Sung namasakat huwag magkumchumpo prakaruna kong machakro piraong. Nang chumarif sung chumpo matnek saksa pesa balay tang o. Nakanong tayo na yung chul saksa banchap na vitay pray prayok. Upama, upamay, dao chipi pinti. Hanape na yung chul dao chumay tibay. គឺប្រែតតុលកបានប្រែមិនតតុលកបានអញ្ចឹងដើម្បីកំណត់ចំណាំការប្រែតតុលកបាននិងប្រែមិនតតុលកបាននេះតើលោកមានចំណុចអនុញ្ញាតនិងចំណុចបដិសេធនឹងដោយម្ដេចខ្លះឥឡូវយើងមើលគ្រឿងកំណត់ចំណាំដែលលោកអនុញ្ញាតណាលោកថាសេចក្តីក្នុងប្រយោគទាំង 2 នោះបានន័យថាទាំងប្រយោគឧបមានិងប្រយោគឧបមាជាពាក្យខ្លីៗក៏ដោយជាពាក្យវែងៗមានសេចក្តីច្រឡោកច្រឡំគ្នាក៏ដោយនិងប្រែតតុលឬមិនតតុលក៏បានសេចក្តីល្អទាំងពីរយ៉ាងយ៉ាងនេះគួរនឹងប្រែតតុលក៏បានប្រែមិនតតុលក៏បានអញ្ចឹងយើងតោងកំណត់ដឹងថាប្រយោគទាំងពីរនោះគឺ ប្រយោគឧបមានិងប្រយោគឧបមាហ្នឹងវាខ្លីៗក៏ដោយហើយវាវែងៗក៏ដោយម្យ៉ាងទៀតវាមានសេចក្តីច្រឡោកច្រឡំគ្នាមានន័យថាវាមានប្រយោគដតីហ្នឹងជ្រែកចូលមកដូចជាប្រយោគអនាតរៈឬក៏ប្រយោគលក្ខណៈជាដើមហ្នឹងជ្រែកចូលអញ្ចឹងនៅពេលដែលយើងប្រែតតុលទៅឬក៏ថាប្រែមិនតតុលទៅវាបានសេចក្តីល្អទាំងពីរយ៉ាង គឺប្រែតតុលក៏ល្អប្រែមិនតតុលនឹងក៏ល្អដែរហ្នឹងលោកអនុញ្ញាតថាគួរនឹងប្រែតតុលបានណាឬក៏ថាប្រែមិនតតុលនឹងក៏បានដែរអាស្រ័យលើយើងចេះរើសនេះចំពោះខ្លឹមសារដែលលោកអនុញ្ញាតប៉ុន្តែចំពោះន័យមួយទៀតដែលលោកបដិសេធនោះគឺតែបើប្រយោគឧបមាមាននិបាតដោយសម្ដែងមកហើយនៅប្រចាំផងមិនគួរប្រែតតុលទេអញ្ចឹងមានន័យថាប្រយោគ ខាងប្រយោគឧបមាបានន័យថាប្រយោគខាងសយថាពិឬក៏ថាយថានោះវាមាននិបាតដែលសំដែងមកហើយនិបាតដែលសំដែងមកហើយនោះមាន6គឺមានពិអបិនាមៈហិចៈបណៈមាននិបាតទាំង 6នោះណាមួយនៅខាងប្រយោគឧបមានេះគឺមិនត្រូវប្រែតតុលទេណាលោកហាមតែចំណុចហ្នឹងឯងប៉ុន្តែប៉ះសិនបើប្រយោគឧបមាវិញមានក៏មានតិចចុះ សំខាន់កុំឲ្យតែប្រយោគឧបមានេះវាមានណាមាននិបាតដែលពលមកហ្នឹងឯងអញ្ចឹងបើមាននិបាតនេះចូលមកគឺលោកមិនអនុញ្ញាតឲ្យប្រែតតុលទេព្រោះតែប្រែតតុលទៅវាធ្វើឲ្យបាត់សេចក្តីនិបាតទាំងនោះអញ្ចឹងនេះគឺជាចំណុចដែលលោកអនុញ្ញាតនិងចំណុចដែលលោកហាមឃាត់ចំពោះសេចក្តីសម្រេចចិត្តរបស់អ្នកប្រែតតុលក៏បានប្រែមិនតតុលក៏បានកាលណាបើឃើញ ដល់ព្រមដោយចំណុចទាំងពីរនេះហើយសិតនៃការសម្រេចចិត្តប្រែនឹងគឺអាស្រ័យលើខ្លួនឯងទេគឺចង់ប្រែតតុលក៏ប្រែតតុលទៅប្រែមិនតតុលក៏ប្រែមិនតតុលទៅសំខាន់នៅលើយើងជ្រើសរើសនឹងការសម្រេចចិត្តខ្លួនឯងព្រមទាំងការសង្កេតឲ្យស្របទៅនឹងលក្ខខណ្ឌដែលលោកលើកឡើងមកនេះ និយាយចំទៅចំណុចប្រែទី3នេះណាប្រែប្រយោគឧបមាឧបមាដែលជាពាក្យពេញទីហ្នឹងឯងការប្រែចំណុចទី3នេះវាស្ថិតនៅក្នុងកម្រិតមួយអព្យាក្រឹតកាលណាបើវាប្រកបដោយទម្រង់របៀបនេះអញ្ចឹងកាលបើប្រកបដោយទម្រង់របៀបហ្នឹងហើយសិតនៃការសម្រេចចិត្តចង់ប្រែតតុលឬក៏ប្រែមិនតតុលនោះអាស្រ័យទៅលើអ្នកប្រែដែលចង់បានតែប៉ុណ្ណោះណា អញ្ចឹងយើងមើលឧទាហរណ៍ទី1ណាលោកថាយថាឧបាយចិត្តវាភិជ្ជនាថេនៈពពុលកំរតតុឆាតិភាវេនៈមេយ៉ាងបសាយៈអេវង្ខន្ធាតិលោកំអវេកហន្តំមជ្ឈរេជាអ្នកបសតិនេះយកចេញពីធម្មបទភាគ 649 អញ្ចឹងយើងមើលទម្រង់ប្រយោគនេះទៅគឺវាប្រយោគនេះវាមានលក្ខណៈខ្លីល្មមទេទាំងប្រយោគឧបមាហើយនិងទាំងប្រយោគឧបមាវាមានលក្ខណៈខ្លី
lâm mồm chẳng việc sọp tầng năng lẹ khan năng đáy hay tí bì tiết nó cứ khan bà dâu ô bà mà ní vì mình miên nị bà đáy lâu hàm khọt nổ tế nó đôi chứ nè sật mây ca xâm ra chất trong bài nó cứ dân bài tổ tù cả bán bài mình tổ tù cả bán tổ tài thà bà sân bà dân bài tổ tù dân bài khan bà dâu tạng môn tầng Person by young Prime the two young Prime Kang, Prajok Jianang Moon. Jung Aknong Tinik, Yum Kanakim Band, some pride the tool, Chiedum Bongson, but all mock some Prime the tool. Jung Ka Pride the tool, young Tri Prime Kang, Prajok Tanang Moon, Prime Kang Avang Moon. Jung Lichi Protein Tha, Maturi Chiri, Maturi, Net Pass a Tate, Tang Murman Coin, Jung Tai Motta Pokalang, No Bokol. Vậy khăn tăng cao xâm lăng khơi chứ bà khăn tìa tị lô càng nơi lô miến khăn chỉ đáng chừng rốt dịa tha ở bài chật và phê chân nạt thầy nẹ bố bụ lạ cắng rất tạ tôi cha tị phê về nẹ nìa giáng bà xài dịa ấy vàng đôi chìa ri bục cố lỡ có bầy mờ khơi mờ đông bộ bộ tất đói ạp thả cạc làng hói bầy thli tử vĩnh nâu mìa dìa đói phìa vẹ nây mìa dìa nút chia sạp hiệp đài tổ tê sát nâng sôn chìa đáng đổi chân ông anh chân này chia ca prai tổ tùl Lấy dân prai mình tự tuôn mà đòn Hay prai mình tự tuôn dân Prai khang dạng này môn mốc Chứ dân thay mốt thà Bốc lô rì bốc cố Bà xài dạng quốc bấy Mơ khơi Bốc bụ lạ căng Nơi đông bốc bụ tất Ở bài chất và phê chân nạp thầy nẹ Đòi ạp thà Cao lạng hói bài thli tử vĩnh Mìa giang nơi mìa dí Rất tạ tôi cha tị phiêu về nè Đói phiêu về nơi mìa dí nó chia sập hiệp Miên sập hiệp sọ sôn Nâng tổ tê xa chỉ đáng Dẹ tha giang lá Mai chú rì chìa rì mai chú rì Nẹ bà sạ tệ tay mơ mình khơi Bốc cà lèng nơi bốc cố lạ vây khan tăng Cá mơ khơi chứ bà Khăn thịa tị lô càng Nơi lô miến khăn chỉ đám ê vang dạng nụ Chân dương khơi thà bà dục đàn miên tùm rung Đôi đề lô bò ra nìa một mít Cá prái cư việc bàn sạc đây là o tàng bì dạng Đôi chân này Nơi bèl đài Dương sẵn kết khơi tùm rung bà dục rộp biệp nâng Tao ông ta xâm ra chật tới cư thà Chọn trai mình tự tuôn, rư có trai tự tuôn Nó ảnh sẽ lời khuôn anh Nước khăn ông anh cũng rất ní Rư có nước khăn ông anh tùm rung lẹ khả nạ rộp biếp ní Cứ sức này ca trai nó ảnh sẽ lời khuôn anh Sẵn khán chân sẵn kết mơ tùm rung nâng sẵn Chân chân mơ ưu tư hoa mùi tiết thà Dạ thà dạ thà phí khảo vế phí khẩu Dạ thà sậu tăng dạ thà bà rạ tăng tèm mến Vật thà rì nẹ, bạ rì sáng tê xây tê, tạ thà, sao tạ xa măng tê hàm mê, ạp thà bạ đệ sáng vê tí chạ hào tê, tê hàm mà bạ đệ sáng vê tí chạ, nó nè chọp ở dục mũi. Hồi bì dục nè cứ dục chân bì mẹng cù lò sốt phía bấy tùm bò hốc sập ràng buồn. Chân dân mơ tùm rung bà dục nâng tứ dân khơi thà vì sọ khní nâng. Lẹ khả nạ đầy lốp có áo y cầm nọt chầm nàm đi Tìm mùi cư Bà dấu nâng viên miên lẹ khả nạ khlây lầm mồm đế Tìm bì nâng Hay tìm bì nâng cư vì ạc miên nị bạc Đài lốp hàm khọt nâng nực nóng Bà dấu dẹ nô tì nâng Khang bà dấu dẹ thà nâng vì ạc miên nị bạc Đài lốp hàm khọt nô tì Được chứ nâng vì chấp bạc nâng thà nực nông tì nâng Sức nây ca xâm ra chật bà nâng cư Dương Ai chân rừng dốt na mùi của bán chân trai tự tuôn của bán chân trai mình tự tuôn của bán này Chân à lấy dân cha bà đang trai hơi chìa đồng bầu nếu khi nhầm khi nhầm bát nâng trai tự tuôn Chân trai tự tuôn dân trai kháng tự dốt tạ nâng môn kháng tạ tha rồi cả y vang nâng môn Chân đời xanh nghe là lẹ bà nạ dân trai lẹ bà nạ chlòn mùi xanh mốc thà Phị khá vế mà nil phí khẩu tiếng lai Sao bốc lô rì bốc lô nô Ất thà bạc đệ sang vê tí chạ
ตะหมะปะไดสังเวติจะหาวติรมิงจิเนดังจบะประกอบนึอัดพองดังจบะประกอบนึทัวพองตะหมะเมฆนงทัวตะสมังนุยะทายะทาภิกขุยะทาสุตังยะทาปะริยัตตังตะหมะเมงวัตตหาเรเนปะอะเรสังเตสัยติ ថាតថាដោយជារីដោយជារីភិក្ខុរមែងសំដែងនៅធัวសំគួរដល់សោតៈសំគួរដល់បរិយ័តដល់ជន់ទាំងឡាយដល់តិដោយសក្តិពឹកស្ដាដូច្នោះដូច្នោះនេះគឺយើងប្រែតទួលណាឥឡូវយើងប្រែមិនទទួលម្ដងយើងចាំប្រែខាងយៈនេះមកថាភិក្ខវេមនីលភិក្ខុទាំងឡាយ ភិក្ខុរីភិក្ខុតេសេតេតែងសំដែងតេហមែននៅធောយៈតាសុតាំងសំគួរដល់ការស្ដាប់យៈថាបរិយត្តាំងសំគួរដល់ប្រះបរិយត្តបរិសង្ជនានាំងដល់ជន់ទាំងឡាយដតិវិតតហារេណដោយសក្តិពុស្ដាយៈថាយៈថាយ៉ាងណាយ៉ាងណា សោពកលោរីបកលនោះអត្ថបដិសង្វេទីចៈតេមបដិសង្វេទីចៈហោតិរមេងជាអ្នកយងយល់ច្បាស់នៅអត្ថផងជាអ្នកយងយល់ច្បាស់នៅធัวផងតេមេក្នុងធัวតាស្មឹងនោះតថាតថាយ៉ាងនោះយ៉ាងនោះអញ្ចឹងចំពោះយៈថាយៈថាដែលលោករៀងមកពីជាន់បែបនេះ ហើយនឹងតថាតថាដែលលោករៀងមកពីបែបនេះបើតាមដំណើរប្រយោគនៅក្នុងកម្ពីកតបកការៀនយថាពីឬក៏តថាពីមករបៀបនេះលោកហៅថាមេនដៈចូតន្តរិកកតិអញ្ចឹងទម្រង់របៀបនេះលោកហៅថាមេនដៈណាចូតន្តរិកក គតិនេះដំណើរប្រយោគនឹងគឺលោកហៅថាអញ្ចឹងគឺប្រយោគនឹងមានដំណើរដូចជាពុពេហៅកូនអញ្ចឹងលោកឲ្យកំណត់ចំណាំគឺថាប្រសិនបើតថាឬក៏ខាងយៈថានេះវាមាន2អញ្ចឹងខាងនេះក៏ត្រូវមាន2ឬក៏បើខាងនេះមាន2 ខាងនេះមានតែមួយឯងអញ្ចឹងនៅពេលដែលប្រែក៏យើងត្រូវថែមមួយទៀតមកដែរឲ្យវាប្រដំប្រសងគ្នាឬក៏ថាវាទទួលគ្នាតែបើនៅខាងយៈថានេះវាមាន2វិញហើយស្រាប់តែខាងតថានេះមានតែមួយឯងដូច្នេះយើងត្រូវថែមតថានេះមកមួយទៀតដើម្បីឲ្យគ្រប់2ណាឲ្យវាមានដំណើរជាគូគ្នាហើយដំណើរ ប្រយោគរបៀបនេះលោកហៅថាមេនដេចូតន្តតរិកកតិគឺដំណើរបំភ្លឺក្នុងចន្លោះប្រយោគនោះដូចជាពពែហៅកូនអញ្ចឹងដូច្នេះហើយបានជាប្រែទទួលនឹងខ្ញុំកណាខ្ញុំបាទប្រែថាដូចជារីដូចជារីនៃសាវាត្រូវជន់គ្នាអញ្ចឹងអញ្ចឹងយើងចូលទៅមើលឧទាហរណ៍មួយទៀតដែលខ្ញុំកណាខ្ញុំបាទបានស្រង់ចេញមកពីគម្ពីរ ធម្មបទថកថា7 7ណានៅត្រង់ទំព័រ16ណាទំព័រ16ភាគ7ហើយយើងមើលនេះកន្លែងនេះណាយើងមើលត្រង់តយៈថានេះរហូតមកដល់ប៉ាបៃតិនេះអញ្ចឹងយើងមើលចាប់ពីនឹងមកអញ្ចឹងយើងគូសពីត្រង់ហ្នឹងមកអញ្ចឹងអ្វីដែលយើងមើលនៅក្នុងទីនេះគឺយើងមើលត្រង់យៈថានេះរហូតមកដល់ប៉ាបៃតិនេះ ចឹងយើងមើលប្រយោគនេះយើងឃើញថាចាប់ពីយៈថាដល់ករោតិនេះវាជាប្រយោគមួយលោកហៅថាប្រយោគយៈហើយចាប់ពីអេវាំងអេវមេវាយ៉ាងនេះគឺចាប់ពីអេវាំងនេះមករហូតមកដល់ប៉ាបៃតិនេះវាជាប្រយោគមួយដែរ ចឹងយើងឃើញថាដំណើរប្រយោគនឹងវាមានលក្ខណៈបែបវែងដែរអានឹងមួយណាស្របគ្នានឹងអ្វីដែលលោកបាននិយាយនេះទោះជាវាវែងក៏ដោយវាខ្លីក៏ដោយហើយសក្តីវាច្រឡោកច្រឡំក៏ដោយ
ពេលដែលយើងប្រែតទួលទៅវាធ្វើឲ្យសេចក្តីហ្នឹងនៅតែមានដំណើរល្អឬក៏ថាមិនប្រែតទួលហ្នឹងក៏សេចក្តីវានៅតែល្អដែរនិយាយចំទៅគឺល្អទាំងពីរយ៉ាងការបោះដូច្នោះអាហ្នឹងគួរប្រែតទួលហើយម្យ៉ាងវិញទៀតណាចំណែកមួយទៀតហ្នឹងគឺនិបាតដែលលោកនិយាយហាមឃាត់នេះហ្នឹង វាអត់មាននៅក្នុងប្រយោគនេះទេណាយើងឃើញថានៅក្នុងប្រយោគយៈហ្នឹងវាអត់មានឯចាប់យៈថាលោដល់ការោទេនេះវាអត់មាននិបាតដែលលោកហាមឃាត់នោះទេដូច្នេះនៅក្នុងទីនេះសិទ្ធនៃការប្រែប្រយោគហ្នឹងគឺមានពីរយ៉ាងទីមួយគឺសិទ្ធក្នុងការប្រែទទួលនិងមួយទៀតសិទ្ធក្នុងការប្រែមិនទទួល ចឹងយើងអានប្រយោគនឹងថាយៈថាអយតោមលៀងឧដ្ឋហត្ថាអយមេវៈខាតតិវិនិយសេតិបរិភោគាំងក្រោតិអេវៈមេវាយ៉ាងតណ្ហាតិមេសាំងសត្តានាំងអភន្តរិឧបាយចិត្តវ៉ាតិសត្តិនិរយាទីសោនិពតតាបេតិវិនិយសាំង ប៉ាបៃតិអញ្ចឹងជំហានដំបូងគឺយើងប្រែប្រយោគនេះយើងចាប់ដើមប្រែទទួលហើយលក្ខណៈដែលយើងប្រែទទួលនោះគឺយើងប្រែខាងប្រយោគឧបមាហ្នឹងមុនអញ្ចឹងនេះជាប្រធាននៃប្រយោគឧបមាអញ្ចឹងយើងចាប់ដើមប្រែសិនថាតណ្ហារីតណ្ហាអយ៉ាងនេះឧបាយចិត្តថាកើតឡើងហើយអភ័ន្តរីក្នុងសន្តានសត្តានាំងនៃសត្វទាំងឡាយឥមេសាំងនេះ សត្តេញ្ញសត្តទាំងឡាយទេនោះនពតាបេតិតែងឲ្យកើតនិរយាទីសុអបាយេសុក្នុងអបាយទាំងឡាយមាននរុជាដើមនិរយាទីសុនពតាបេតិគឺថាវិនាសាំងបាបេតិបាបេតិ តែងញ៉ាំងសត្វនោះឲ្យដល់វិនាសាំងនៅសេចក្តីវិនាសអញ្ចឹងយើងរួមថាយៈថាអយតោមលៀងឧដ្ឋហត្ថាអយ៉ាងអេវៈខាតតិវិនាសេតិអបរិភោគាំងករោតិអេវាំងអេវៈដោយជារីមន្ទិលដែលកើតអំពីដែកតែងស៊ី គឺថាតែងបំផ្លាញនៅដែកនោះឯងក៏គឺថាតែងធ្វើនៅដែកនោះឲ្យជារបស់ប្រើប្រាស់មិនកើតដូច្នោះឯងអញ្ចឹងនេះគឺជាការប្រែប្រយោគឧបមាឧបមានឹងយើងប្រែនៅក្នុងទម្រង់ប្រែទទួលឥឡូវយើងចាប់ផ្ដើមប្រែមិនទទួលវិញម្ដងហើយការប្រែមិនទទួលគឺយើងប្រែខាងយៈថានឹងមុនណា ចំណែកជាប្រធាននៅក្នុងប្រយោគយៈថានឹងអញ្ចឹងយើងប្រែថាមលៀងឬមន្ទិលឧដ្ឋហត្ថាកើតចេញហើយអយតោអំពីដែកខាតតិតែងទំពាស៊ីខាតតិគឺថាវិនាសេតិវិនាសេតិតែងបំផ្លាញអយ៉ាងអេវៈនៅដែកនោះវិញអយ៉ាងអេវៈ ខាតតិវិនាសេតិក៏គឺថាអបរិភោគាំងក្រោតិក្រោតិតែងធ្វើអេតាំងអយ៉ាងនៅដែកនោះអបរិភោគាំងឲ្យជាវត្ថុប្រើប្រាស់មិនកើតយៈថាយ៉ាងណាតណ្ហារីតណ្ហាអយ៉ាងនេះ ឧបាយចិត្តថាកើតឡើងហើយអភ័ន្តរីក្នុងសន្តានសត្តានាំងនៃសត្វទាំងឡាយឥមេសាំងនេះសត្តេញ្ញសត្វទាំងឡាយទេនោះនពតាបេតិតែងឲ្យកើតនិរយាទីសុអបាយេសុក្នុងអបាយទាំងឡាយមាននរុជាដើមនិរយាទីសុ នពតាបេតិគឺថាវិនាសាំងបាបេតិតេសតេតែញ្ញសត្វទាំងឡាយនោះបាបេតិឲ្យដល់វិនាសាំងនៅសេចក្តីវិនាសអេវាំងអេវៈក៏យ៉ាងនោះដែរនេះគឺជាការប្រែប្រយោគឧបមាឧបមានឹង
ជាពាក្យពេញទីនឹងយើងប្រែមិនទទួលហើយយើងសង្កេតឃើញថាទម្រង់ប្រយោគនេះនៅពេលដែលយើងប្រែទៅទោះជាទទួលក៏ដោយប្រែមិនទទួលក៏ដោយគឺសេចក្តីវាល្អទាំងពីរយ៉ាងដូច្នេះនៅពេលដែលប្រែនៅក្នុងលក្ខណៈទៅប្រឡងក្តីឬក៏ប្រែកំពីធម្មបទជាផ្លូវការណានិមួយក្តីគឺ យើងប្រែនៅក្នុងទម្រង់ណាមួយនឹងអាស្រ័យលើរបៀបដែលយើងពេញចិត្តណាចង់ប្រែទទួលក៏ប្រែទទួលទៅប្រែមិនទទួលក៏ប្រែមិនទទួលទៅតែសំខាន់កុំឲ្យតែប្រែទៅទាំងពីរប្រភេទហ្នឹងកុំឲ្យប្រែទទួលហើយស្រាប់តែប្រែមិនទទួលហ្នឹងមកជាន់ទៀតណាអ្វីដែលខ្ញុំគណៈខ្ញុំបាទប្រែប្រយោគមួយមាន 2 យ៉ាងនៅក្នុងទីនេះគ្រាន់តែសំដែងឲ្យដឹងទេថាដំណើរប្រែប្រយោគឧបមាឧបមាដែលជាពាក្យពេញទីនឹងប្រែទទួលក៏បានមិនទទួលក៏បានតើវាមានលក្ខណៈរបៀបម៉េចតែប៉ុណ្ណោះមិនមែនឲ្យយើងប្រែនៅក្នុងការប្រឡងស្រាប់តែប្រែម្ដងទាំងពីរកន្លងឬក៏ពីររបៀបអញ្ចឹងទេណានៅពេលដែលយើង ប្រែមែនទេគឺយើងយកតែមួយរបៀបប៉ុណ្ណោះហើយមួយរបៀបនោះគឺយើងមើលទម្រង់ទៅតាមអ្វីដែលលោកប្រាប់ទៅណាកំណត់ចំណាំទៅលើទម្រង់នៃលោកប្រាប់ទៅហើយនៅពេលដែលកលេសទៅលើប្រយោគប្រភេទនោះវាមានទម្រង់ស្របគ្នាក៏យើងប្រែតាមរបៀបនឹងទៅណាអញ្ចឹងការលើកឡើងនេះគ្រាន់តែជាផ្លូវគំនិតមួយសម្រាប់ឲ្យអ្នកសិក្សានឹង ស្វែងយល់បន្ថែមទៅទៀតអំពីទម្រង់នៃការប្រែទទួលក៏បានប្រែមិនទទួលនឹងក៏បានការណាបើវាស្របគ្នានឹងអ្វីដែលលោកបានបញ្ជាក់មកនេះដូច្នេះយើងយកតាមទម្រង់នឹងទៅហើយសិតនៃការប្រែនឹងគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់ខ្លួនឯងប៉ុណ្ណោះតើចង់ប្រែទទួលឬក៏ប្រែមិនទទួលណាឲ្យជ្រើសរើសខ្លួនឯងអញ្ចឹងការសិក្សាទៅលើ ប្រយោគឧបមាឧបមាដែលជាពាក្យពេញទីនៅត្រង់ចំណុចទី3ប្រែទទួលក៏បានប្រែមិនទទួលក៏បាននេះគឺមានប្រមាណប៉ុណ្ណេះណាសូមអ្នកសិក្សានឹងសង្កត់សូមអ្នកសិក្សានឹងសង្កេតពិនិត្យពិចារណាទៅតាមនឹងទៅគង់នឹងបានយងយល់ឲ្យជាក់ច្បាស់ជាពុំខានណា ចង់ចង់មិនចប់នេះខ្ញុំគណៈខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន